មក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 បងព្រីងអើយណានាងរាយអូនាងរាយឡើយទៅយកអីមិញអំរីអំយាយនេះតើបាត់ហើយជុំម៉ែជុំជាតិណែបាទសុំជេងបាទអូអំយេនអើយមកមិញថាចាអត់ស្គាល់ហ្នឹងបាទអត់ព្រៃដែរចាអាចារ្យអត់ទាន់ពាក់វ៉ែនតាហ៎បាទយ៉ាងអត់យ៉ាងមកខ្ញុំហៅអញ្ជើញមួយថ្ងៃហើយបងបាទមកអញ្ជើញមកណាយាយយាយអីហ្នឹងបាទអញ្ជើញមកអត់បានមានច្រើនថ្ងៃនេះស្ដាប់ភ្លេងស្ដាប់អីយ៉ាងទៅយើងមើលបាទអញ្ចឹងទៅបានសប្បាយណាស់ណាសប្បាយផងដើម្បីចម្រើនពរជ័យសិរីមង្គលដល់បត្រាបត្រីថ្មីទាំងពីរផងទៅណាបាទមកទាំងត្រេះអមអមកានេះមកបាទបាទបាទអញ្ចឹងបាទយាយៗអត់អញ្ជើញមកទេណាបាទអញ្ចឹងខ្ញុំចាប់ផ្ដើមហើយណាបាទអញ្ចឹងថ្ងៃនេះថ្ងៃជាពលាល្អថ្ងៃជាពលាបានមេត្តាបៃតាទាំង4លោករៀបមង្គលបត្រាបត្រីជាគុណស្វាមីពយាអញ្ចឹងវេលាពេលនេះហថាកិច្ចពិធីជុំពលាទេណាបាទជុំពលាកថាឋានកូនស្រីលោកមេបាអញ្ចឹងទេក៏សូមអញ្ជើញដល់អស់លោកមេបាចាស់ទុំប្រតិចារអាយដំលោកជំទាវបងប្អូនញាតិមិត្តលោកប្រុសលោកស្រីយាយតាទាំងអស់ដើម្បីចូលរួមដាក់ផ្លាសេតអមកអញ្ចឹងសុំជេងទាំងអស់គ្នាទេណាបាទបាទអញ្ចឹងយើងនឹងចាប់ផ្ដើមកម្មវិធីហើយទៅណាមុននឹងចាប់ផ្ដើមកម្មវិធីខ្ញុំបាទតំណាងឲ្យកិច្ចពិធីមង្គលនេះក៏សូមលើកដៃគោរពប្រណិប័តដល់លោកមេបាចាស់ទុំទាំងអស់ទីណានៅដើមធ្នាក់ដៃចុងធ្នាក់ដៃល្វែងច័ន្ទវិលមកល្វែងឈ្នៀងទាំងអស់លោកផល្លាមហាតបត្តិយាយទាំងអស់គ្រប់គ្នាទីណាបាទអញ្ចឹងបាទលោកមេបានៅទីល្វែងឈ្នៀងហើយនឹងលោកប្អូនប្អូនអ្នកភ្លេងផងគួយណាបាទអញ្ចឹងអរគុណសុខចម្រើនណាអត់ទេអត់ទេអញ្ចឹងយើងចាប់ដើមកិច្ចរបស់យើងតទៀតសូមទានញាតសូមបានជ្រាបជម្រាបលោកមេបាញាតិជាព្រះតកោរៀងច្បងប្រស្រីផងធំតូចទាំងប៉ុន្មានសូមទានបានជ្រាបកាមពីគ្លៀមមុនលោកមេបាលោកបានគាំលើមកញាតិបានរៀបចំពិធីសែនក្រុងពលីព្រានចង់ដៃបំពេញត្រីសុសដីកូនប្រុសស្រីលោកមេបាចាប់សពគ្រប់ហើយវេលាគ្រាក្រោយនេះអង្គក្រោយមកទៀតក៏បាន
ឲ្យ មហា ខ្ញុំបាន រៀបចំ រតនាវ កណា ជាម្ចាស់ ចម្រើន ពរ ជ័យ សិរី មង្គល ដល់ បុត្រធីតា លោក ម្ចាស់ ទាំង 2 រួច ចាប់ សពគ្រប់ គ្រប់ ហើយ គ្រា ក្រោយ នេះ មហា ខ្ញុំបាន ឡើង មក សូម គ្រប់ គាល់ លោក មេបា នៅ វេលា ពេល ស្មើ នេះ សារិកា ចូល ដំណេក សេក ចូល ដំណុំ ឲ្យ លោក មេបា ធំ ខ្លះ ក៏ លោក ចូល សម្រាប់ កាយា មហា ខ្ញុំបាន ឡើង មក ស្នើ ការ លោក មេបា នៅ កិច្ច ជំរំ ការ កូន ប្រុស្រី លោក មេបា វេលា ពេល ស្មើ នេះ តើ លោក មេបា លោក មាន កិច្ច ប្រកប លើ មហា ខ្ញុំបាន យ៉ាង ណា ទៀត សូម បាន ជ្រាប រៀប សុំ ប្រសាសន៍ សូម និយាយ ចេញ មក ហើយ ណា និយាយ ចាស់ អើ ហ្នឹង ហើយ និយាយ មក បាន សូម ទាន ជ្រាប សូម ជម្រាប អស់ លោក មេបា ក៏ ដូច ជា គ្រូ អាចារ្យ ជា អធិបតី ឥឡូវ នេះ គេ ថា លោក មេបា ធំ បាន រៀប ចំ ជុំ ពលា នឹង ជើង ខាន ស្លា អញ្ចឹង តើ លោក អ្នក មហា ក៏ ដូច ជា លោក គ្រូ ប្រាចារ្យ មាន កិច្ច ការ យ៉ាង ណា សូម អញ្ជើញលោកចាអញ្ជើញទៀតចាស់លោកម្ចាស់ណាចាបាទសាធុសាធុលោកអបបិណាទេណាយ៉ាងកាលអំពីឃ្លាមុនលោកមហាលោកបានបានស្នើការលោកបានអំពីកិច្ចពិធីជុំលៀនជើងខាន់ស្លានៅវេលាថ្ងៃមង្គលការកូនប្រុសស្រីលោកមេបាថ្ងៃនេះតើពេលវេលាស្មើនេះលោកមានកិច្ចបង្កប់យ៉ាងណាទៀតដោយថ្ងៃនេះលោកមេបាណាលោករៀបមង្គលការកូនប្រុសស្រី មានដាបីដាតំបួនលោកជាប់តែរវល់ហាវភៀវណាពីយូរខែយូរថ្ងៃបើហើយនៅហត់ក្នុងការបម្រើកិច្ចការពិធីមង្គលនេះដោយលោកហត់អស់កម្លាំងណាយ៉ាងទេថ្ងៃនេះលោកបានសម្រាកសម្រានអស់រួចអស់ទៅហើយយ៉ាងដើម្បីឲ្យលោកបានសម្រានឹងស្កប់ស្កល់ហើយបន្តមកទៀតគឺនឹងរៀបចំពិធីរបស់យើងបន្តទៀតយ៉ាងទេដើម្បីថា លោកអស់កម្លាំងណាស់ហិតហើយក្នុងកាយារបស់លោកណាដែលលោកខំហៅភៀវក៏ដូចជារៀបចំពិធីមង្គលនេះចឹងទេដើម្បីឲ្យលោកបានសម្រានលោកខ្ញុំសូមគោរពអញ្ជើញបងប្អូនអ្នកមហាទាំងអស់ដើម្បីលោកបំពេញនៅសិរីសួស្តីជ័យមង្គលក៏ដូចជាជួយឲ្យលោកមហាលោកមេបាទាំង4លោកសម្រានលោកឲ្យបានស្កប់ស្កល់ស្រួលចឹងក៏សូមអញ្ជើញបងប្អូនណាបាទ ជំរាបសូមជម្រាបលោកមហាក៏ដូចជាលោកគ្រូព្រះអាចារ្យជាអធិបតីឥឡូវនេះយើងខ្ញុំក៏បានច្រៀងតាមបង្កប់រាប់ជាលោកមេបាបានប៉ុងពោឲ្យយើងខ្ញុំជាអ្នកភ្លេងច្រៀងបទស្ដាច់ផ្ទុំដើម្បីបំពេលោកមេបាឲ្យសម្រានណាទេណាបាទអញ្ចឹងតើលោកមេបាមានកិច្ចការយ៉ាងណាទេដែរសូមលោកមេបាអញ្ជើញមានប្រសាសន៍អូល្អប្រពៃណាស់ណាលោកមហាទាំង4ទាំង5ណាលោកបានច្រៀងបំពេលោកមេបាណារកហៅភៀវក្តីរៀបចំកិច្ចពិធីមង្គលក្តីឃើញថាលោកកំពុងតែសម្រានលងលក់ទៅហើយដោយសារលោកបានលេងបတ်ស្ដាច់ផ្ទុំរឿងលោកក៏បានលងលក់ស្រួលទៅហើយយ៉ាងដើម្បីបំពេញសិរីសួស្តីក៏ដូចជាតម្រូវការក្នុងកិច្ចពិធីបាទជុំពលានិជាខាន់ស្លាលោកមេបានេះចឹងទេក៏សូមឲ្យប្អូនដាលោកមហាទាំងអស់ បាទលោកទៅដាស់លោកមេបាវិញបើកាលណាយើងជ្រែកដំណងណានគោះភូមិផាងទៅហាក់បីជាដូចជាពំសំណាយ៉ាងនេះក៏សូមឲ្យអ្នកបាទទៅលួងលោមគាត់យ៉ាងម៉េចដើម្បីឲ្យបានគាត់បាទលើកតានឡើងមិនយ៉ាងណាក៏ណាបាទយ៉ាងសូមជេង
ដើម្បីជុំពេលនេះជាខាងណាស្នា